ទស្សនិកជនជាទីគោរពនិងជាទីមេត្រីអ្នកទោសចំនួន5នាក់នៅខេត្តកំពង់ស្ពឺដែលហែកគុករត់គេចខ្លួនជាមុខសញ្ញាប្លន់ឃាតកម្មនិងគ្រឿងញៀននៅពេលនេះសមត្ថកិច្ចកំពុងតែតាមចាប់ខ្លួនអ្នកទោសចំនួន5នាក់ដែលជាប់ឃុំនៅក្នុងគុកខេត្តកំពង់ស្ពឺបាននាំគ្នាហែកគុកលួចរត់គេចខ្លួនបាត់ដោយមិនបង្កការរំខានទៅដល់សមត្ថកិច្ចបន្តិចសោះករណីនេះគឺកើតឡើងនៅយប់ឈានចូលថ្ងៃទី20ខែមិថុនាឆ្នាំ2017បតាមអដំសនីត្រីសំសាមូនស្នងការខេត្តកំពង់ស្ពឺបានដឹងថាតនដិតនិងពលរដ្ឋជនទាំងនោះមានជាប់ទោសពាក់ព័ន្ធទៅនឹងអំពើប្លន់ម្នាក់បានល្មើសគ្រឿងញៀនចំនួន3នាក់និងអំពើឃាតកម្មម្នាក់អដំសនីត្រីបានបន្ថែមថាពលរដ្ឋជនទី1មានឈ្មោះកៅអែមហៅឃីវរិទ្ធីភេប្រុសអាយុ47ឆ្នាំមានទីលំនៅមុនចាប់ខ្លួនភូមិខ្នាតខាងត្បូងឃុំបឹងត្រាំងខាងជើងស្រុកសំរោងខេត្តតាកែវពាក់ព័ន្ធទៅនឹងបទល្មើសប្លន់ទ្រព្យសម្បត្តិឯទី2គឺមានឈ្មោះខុនសុភឿនភេប្រុសអាយុ21ឆ្នាំរស់នៅក្នុងភូមិស្នោទី1សង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺពាក់ព័ន្ធបាត់មើលរសាទុកនិងដឹកជញ្ជូនជួញដូរគ្រឿងញៀនទី3មានឈ្មោះសុកម៉ូចភេប្រុសអាយុ32ឆ្នាំរស់នៅភូមិតាជៀនឃុំព្រះស្រែស្រុកឧដុង្គខេត្តកំពង់ស្ពឺពាក់ព័ន្ធបាត់មើលឃាតកម្មកើតទុកជាមុនទី4មានឈ្មោះលងប៊ុនណាតភេប្រុសអាយុ30ឆ្នាំរស់នៅក្នុងភូមិបឹងរងៀងឃុំទឹកល្អក់ស្រុកកងពិសីខេត្តកំពង់ស្ពឺពាក់ព័ន្ធនឹងបាត់មើលគ្រឿងញៀននិងទី5មានឈ្មោះរុនរ៉ានីភេប្រុសអាយុ22ឆ្នាំរស់នៅភូមិព្រៃតតឹងឃុំវាលស្រុកកងពិសីខេត្តកំពង់ស្ពឺពាក់ព័ន្ធបាត់មើលគ្រឿងញៀន